បាទ016នេះមានបញ្ហាបាត់កូនសោបាទឥឡូវយើងធ្វើការឆាបសោបាទមកដំបូងយើងមានតែអឺប្រដាប់ឆ្កឹះក្របសោមួយពិលមួយហើយនឹងតកាប់មួយបាទនឹងអាចធ្វើសោបានណាបាទឥឡូវយើងធ្វើការមើលសោពីក្រោយមុនបាទព្រោះយើងអត់សូវជំនាញទេបាទបាទឥឡូវយើងកាត់សោហើយបាទកាត់សោអាក្រោយសិនដើម្បីឲ្យត្រូវអាក្រោយសិនចាំយើងតម្រូវអាមុខបាទព្រោះយើងវាមកអាចធ្វើកើតបាទឥឡូវចាក់ហើយបាទលឹបបាទ OK បាទឥឡូវយើងធ្វើការឈួលអាមុខបាទអាមុខវាសល់3គ្រាប់បាទបាទឥឡូវយើងកាត់ហើយកាត់ទៅត្រូវបាទហ្នឹងហើយលឹបលឹបបាទត្រូវបាទហើយយើងដាក់អឺក្របឆក់វាបាទបាទត្រូវតែម្ដងបាទអរគុណច្រើន bye bye.